ឯកឧត្តមបណ្ឌិតច័ន្ទសុរិនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអញ្ជើញជាអធិបតីនៅក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលគណៈកម្មការសហគមន៍នេសាទទូទាំងប្រទេសស្ដីពីលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនឹងការគ្រប់គ្រងសហគមន៍នេសាទ ឯកឧត្តមបណ្ឌិតនាយធួប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាប្រធានរដ្ឋបាលជលផលបានអានសេចក្តីថ្លែងហេតុអំពីគំនិតផ្តួចផ្តើមឲ្យមានវគ្គបណ្ដុះបណ្ដាលដល់គណៈកម្មការសហគមន៍នេសាទទូទាំងប្រទេសទៅលើប្រធានបទបង្កើនការយល់ដឹងអំពីលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធទៅនឹងការគ្រប់គ្រងសហគមន៍នេសាទ ឯកឧត្តមបណ្ឌិតច័ន្ទសុរិនបានចាត់ទុកវគ្គបណ្ដុះបណ្ដាលលើប្រធានបទបង្កើនការយល់ដឹងនៅលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធទៅនឹងការគ្រប់គ្រងសហគមន៍នេសាទរយៈពេល2ថ្ងៃនេះមានសារៈសំខាន់ឆ្លើយតបទៅនឹងគុណនយោបាយកំណែទម្រង់វិស័យជលផលដ៏ស៊ីជម្រៅលើកទី2ដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលុបរំលាយលោកនេសាទទាំងអស់នៅក្នុងទូទាំងប្រទេសដើម្ប
ដោយសារតែការប្រកាសរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តអនុវត្តនៅអនុសាសន៍ 7 ចំណុចរបស់សម្ដេចតេជោហ៊ុនសែន